ស្ដីមិត្តសិក្សាទាំងអស់គ្នាថ្ងៃនេះយើងមកសិក្សាអំពីគុណនាមដែលមានអត្ថន័យដូចគ្នាប៉ុន្តែការប្រើប្រាស់ផ្សេងគ្នាអញ្ចឹងយើងមកប្រៀបធៀបពាក្យថា boring និងពាក្យថា bored អញ្ចឹង boring គឺយើងបកប្រែថាធុញទ្រាន់ហើយ bored នេះក៏បកប្រែថាធុញទ្រាន់ដូចគ្នាប៉ុន្តែពីរហ្នឹងគឺមានលក្ខណៈនៃការប្រើប្រាស់ខុសគ្នាដោយសារតែវាជាគុណនាមដូចគ្នាតោះយើងក៏លេខទៅមើលនិយមន័យរបស់វាវិញម្ដងbored b o r e d bored bored បើនិយមន័យជាភាសាអង់គ្លេសគឺ is used when someone is uninterested or uninspired by a person or event អញ្ចឹងពាក្យ bored នេះគឺត្រូវបានគេប្រើថានៅពេលដែលនរណាម្នាក់ឧទាហរណ៍ដូចជាយើងនរណាគេនឹងម្នាក់ដែលមិនមានចំណាប់អារម្មណ៍លើអ្វីមួយឬមួយក៏ស្អីមួយនោះធ្វើឲ្យមិនជំរុញចិត្តដោយមិនថាមនុស្សក៏ដោយមិនថាព្រឹត្តិការណ៍ណាមួយឬមួយក៏រឿងរ៉ាវណាមួយទេវាធ្វើឲ្យយើងនឹងអត់ចូលចិត្តអញ្ចឹងយើងក៏លេខមើល example my job is too easy គេថាការងាររបស់ខ្ញុំវាស្រួលពេកហើយ I am bored at work អញ្ចឹងដោយសារតែការងារស្រួលហ្នឹងឯងបានជាគាត់និយាយថា I am bored at work តើខ្ញុំអាចប្រើពាក្យថា I am boring at work បានទេអត់ទេដោយសារតែបុគ្គលមានន័យថាជាមនុស្សម្នាក់ហ្នឹងដែលគាត់ធុញទ្រាន់នៅក្នុងការងារដែលជំរុញចិត្តឲ្យគាត់ធុញទ្រាន់អញ្ចឹងដោយសារតែការងារស្រួលហើយបានធ្វើឲ្យមនុស្សម្នាក់នេះធុញទ្រាន់ជាមួយនឹងកន្លែងការងារហ្នឹងអញ្ចឹងយើងអាចប្រើពាក្យថា I am bored អត់អាចប្រើពាក្យថា I am boring at work បានទេតោះឥឡូវយើងក៏លេខមកមើលពាក្យ boring វិញម្ដង example the definitions of boring is used to describe the object or person that makes us feel uninterested or uninspired ចឹងពាក្យថា boring គឺត្រូវបានប្រើដើម្បីពណ៌នាថាអ្វីមួយវត្ថុអ្វីមួយឬមួយក៏នរណាម្នាក់ដែលធ្វើឲ្យយើងនឹងមានអារម្មណ៍មិនចូលចិត្តឬមួយក៏មិនជំរុញអារម្មណ៍យើងឲ្យចូលចិត្តអញ្ចឹងវត្ថុឬមួយក៏ព្រឹត្តិការណ៍ណាមួយដែលជំរុញឲ្យយើងអត់ចូលចិត្តអញ្ចឹងបានជាគេផ្ដើមពាក្យថា this meeting is so boring this meeting is so boring គេថាការប្រជុំនេះធ្វើឲ្យខ្ញុំធុញមែនតើមានន័យខ្ញុំធុញដោយសារតែការប្រជុំហ្នឹងអញ្ចឹងយើងអាចនិយាយពាក្យថា this meeting is so bored បានទេដោយសារតែហេតុអីយើងក៏លេខឃើញពាក្យថា meeting this meeting មានន័យថាព្រឹត្តិការណ៍អ្វីមួយឬមួយក៏សកម្មភាពណាមួយដែលធ្វើឲ្យយើងធុញទ្រាន់សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូខ្លីកុំភ្លេចជួយចុច Subscribe YouTube Channel របស់ខ្ញុំមានឈ្មោះថា KH English Class ដើម្បីទទួលបានវីដេអូមេរៀនថ្មីហើយកុំភ្លេចជួយចុច Follow Page Facebook របស់ខ្ញុំឈ្មោះថាប៊ុនលេងយៀនសូមអរគុណសូមជម្រាបលា